no, we didn't have class. And yeah, I think we were discussing the formula or how to calculate the sample size and how to identify the population or the universe. Okay, but anyway, can someone summarize what we were discussing 2 weeks ago? Anyone can describe or explain or summarize 2 weeks ago's 2 weeks ago's lesson? Anybody? Okay, David, can you hear me? Can hear you, sir, but I cannot. Okay, I think she's in a wedding party or somewhere very noisy. Okay, so let's get someone else. Okay, Seka, can you hear me, Seka? Yeah, I heard you. Okay, Seka, can you explain or summarize 2 weeks ago's lesson? Yeah, teacher, last week we learned about the step in sampling process. Solving 1960 present a formula to determine the size of a simple as follows. Okay. A little n equal letter n and above 1 plus. Okay, divide by 1. 1 plus n. Great, teacher. Okay, multiply by e square. Okay, thank you very much. Yeah. Or you can say multiply by e to the power of 2. Xoay cấn người ta to the power of. Yeah. And the word letter. The realភាសាកណិត xoay côn chạy côn đọ bục đọ ấy nè. Okay, and yeah, so what is lowercase n? Adopt. What is lowercase n? Yeah, teacher, lowercase letter n equals simple size, and the letter n equal population size, and Power. The small letter letter e equal margin or error of error. That's all. Okay. Okay, thank you very much. So e is the margin of errors, and capital N is the population. So if you cannot identify or if you cannot determine the population size, and then you cannot calculate the sample size as well. So it's very important to identify the population first. So what is the population? Can anyone tell me what the population is? Population.
ចំនួនប្រជាករចាត្រូវ ចំនួនសកលណា the population what is the population ប៉ុន្តែចំនួនសកលឬក៏ចំនួនប្រជាករបានទេចាប្រជាករហ្នឹងគេចង់និយាយថាប្រជាជនសរុបណាគេនិយាយពីឧទាហរណ៍ population នៅក្នុងប្រទេសណាមួយអញ្ចឹងអាហ្នឹងនិយាយពីប្រជាជនសរុបណា So what is the population of Cambodia? Okay, the population of Cambodia is about 16 million people and it's about 16 million អីចឹងអាហ្នឹងគេនិយាយចឹងណាអាពាក្យចែកទេថាចំនួនសកលណាចំនួនសកលគេប្រើពាក្យយ៉ាងទៀតថា universe Okay, it's a collection of elements and okay, or objects. Any, okay. Okay. That has the information needed or required by the researcher. Okay, thank you very much. So yeah, normally in a research, you cannot study use the population. Yeah, normally we do not use the population. Yeah, because the population is yeah, because the population is very big, and you cannot effort. You cannot you can you cannot effort conducting the population, yeah, because it is big and you will spend money, yeah, information or data instead, right? Selected for observation or analysis. So yeah, as you can see in this picture, you can see that the whole kingdom of ant we call the population. Yeah, for example, if you are studying or if you are researching about ant, so the whole kingdom with the mole and is called the population. Yeah, but there are too many ants. There are too many ants in the kingdom, and you cannot collect all the information or data from all of them. So we might select just some of them and use the data for your study or for your research. Okay, and we were also discussing the sample size calculation. Okay, and Sika already mentioned, or yeah, she has already mentioned. Yes, the formula. Yeah, based on Slovin. Yeah, 1960. Yeah, and you can say sample size is equal to population divided by 1 plus n multiplied by e square, or e to the power of 2. To the power of. That's why con dùng đăng. Okay, to the power of là gì anh ta? E to the power of 2 nữa. Chờខ្ញុំសុំសួរមួយបើសិនជាករណីយើងអត់មានចំនួន n ធំ population size ណាអាហ្នឹងយើងអាចប្រើរូបមន្តថ្មីផ្សេងទៀតបានទេចា៎ Chỉ tới anhមាន population ផងយើងធ្វើមិនដឹងថាទៅបើយើងអត់ស្គាល់ population
មេថា research យើងអត់អាចប្រព្រឹត្តទៅបានតែម្ដងពេលដល់ថា population គឺជាចំនួនឬក៏ជាសមាសជាតិឬក៏មនុស្សដែលផ្ទុកទិន្នន័យដែលអ្នកស្រាវជ្រាវចង់បានហើយបើយើងកំណត់អន្តធំអត់ចេញន័យថាយើងកំណត់មុខសញ្ញាដែលត្រូវសម្ភាសដែលត្រូវសួរឬក៏ដែលត្រូវប្រមូលទិន្នន័យហ្នឹងអត់បានហើយបើសិនជាកំណត់មុខសញ្ញាអត់បានន័យថា research របស់យើង fail ខ្លាចចេញអញ្ចឹងជឿទៅវាត្រូវតែមានអន្តធំវាត្រូវតែធ្វើមុនគេវាមិនអាចថាអត់មានទេត្រូវតែមានតែម្ដងណាចុះខ្ញុំមើលនៅក្នុងឯកសារមួយមានរូបមន្ត n ស្មើp កតា1ដល់ p ហើយកតាបន្តមកមានសិតលើកជាក្រេហើយខាងក្រោមហ្នឹងមាន a លើកជាក្រេហើយឯកសារហ្នឹងរបស់ William ខ្ញុំដោយសារកន្លែងហ្នឹងគេអត់មាន n ធំទេតែគេអាចរកគណនី sample size នឹងបានណាជាទូទៅយើងអត់ recommend ឲ្យប្រើតាមនឹងទេជាទៅអ្នកស្រាវជ្រាវត្រូវកំណត់គេថាកំណត់ row អន្តធំឲ្យឃើញសិនជាទូទៅណាបាទប៉ុន្តែដូចជាក្នុងករណីមួយចំនួនដូចជាដូចយើងនិយាយថាចំនួនសម្ោចអីចឹងចុះសម្ោចណាសម្ោចវាច្រើនពេកយើងរាប់វាមិនអស់ទេបាទហ្នឹងយើងគិតថាអាចថាពិបាកនៅក្នុងការកំណត់គេថា population ប៉ុន្តែជឿទៅនៅក្នុងការ research ទូទៅគឺយើងត្រូវកំណត់ row អន្តធំសិនណាព្រោះយើងអត់ដឹងថាកំណត់ថាអន្តធំទេនៅពេលយើងកំណត់ sample size ហើយយើងមិនដឹងថាមិនដឹងទៅសួរអ្នកណាគេទេជឿទៅយើងដឹងថាអន្តធំគឺជាមុខសញ្ញាទាំងអស់ដែលផ្ទុកទិន្នន័យអញ្ចឹងបើយើងអត់ស្គាល់អន្តធំមកថាយើងអត់ដឹងថានរណាខ្លះដែលផ្ទុកទិន្នន័យឲ្យយើងទេមែនទេអន្តធំគឺជាមុខសញ្ញាបើយើងអត់ស្គាល់អន្តធំថាយើងអត់មិនអាចកំណត់មុខសញ្ញាសម្រាប់ទៅប្រមូលទិន្នន័យបានទេចឹងជាកលការគឺយើងត្រូវរកអន្តធំសិនហើយតកតងនឹងគេហៅ sampling error ហ្នឹងយើងកំណត់បើសិនជាកំណត់ធំពេកហ្នឹងយករក sample ហ្នឹងពិបាករកអីចាជាទូទៅកំណត់គេថា error មកថាវាយើងធម្មតាវាជាកំហុសឆ្គងឬក៏វាកំណត់វាលំអៀងវាមិនបានត្រឹមត្រូវណាបាទចឹងអ្វីជាទូទៅកាលណាយើង research ប្រមូលទិន្នន័យមិនបានគ្រប់គ្នាទេប្រកាសជាមាន error បាត់បង់កន្លែងណាមួយហើយណាបើយើងសួរ10នាក់ប្រមូលពីទាំង10នាក់តែម្ដងអាហ្នឹងយើងអត់មានបាត់ព័ត៌មានទេអញ្ចឹង10នាក់យើងសួរ5នាក់មកថាយើងបាត់ព័ត៌មានអស់5នាក់ហើយអញ្ចឹងវាត្រូវមានន័យថាវាមាន error នៅក្នុងហ្នឹងព្រោះអន្តូចនេះគឺយើងយកអន្តូចដើម្បីតំណាងឲ្យអន្តធំអញ្ចឹងបើសិនយើងអន្តូចរបស់យើងនេះយើងយកតូចពេកមកថាវាមាន error ខ្លាំងអញ្ចឹងទិន្នន័យដែលវាបាត់បង់ដែលវាមានបញ្ហាគេហៅថាមានគម្លាតខ្លាំងហ្នឹងបាទវាអាចប៉ះពាល់ទៅដល់លទ្ធផលនៃការសិក្សារបស់យើងដែរអូខេណាអញ្ចឹងយើងឧទាហរណ៍ឥឡូវយើងកំណត់ sample size ហើយណាឧទាហរណ៍ឥឡូវយើងកំណត់sample size មកថា sample size យើង150នាក់ចុះអូខេថ្ងៃនេះយើងរៀនពី sampling ឬក៏ sampling technique អញ្ចឹង sampling technique មេថាវិធីសាស្ត្រឬក៏ technique នៅក្នុងការជ្រើសរើសសំណាក់ណាអញ្ចឹងសួរថា150នាក់បើសិនយើងបើទៀតបទរបស់យើងពាក់ព័ន្ធជាមួយសាកលវិទ្យាល័យ CUS បាទសាកលវិទ្យាល័យ CUS ឬក៏តាក់ទងជាមួយនិស្សិតទាំងអស់ចុះអញ្ចឹងបើថានិស្សិត 2000 នាក់យើងរើសថា300នាក់ចុះឬក៏200នាក់ចុះអញ្ចឹងបើថា2ឬក៏300នាក់នេះឥឡូវថា200នាក់ចុះ2000នាក់យើងរើស200នាក់អញ្ចឹងនៅក្នុង200នាក់ហ្នឹងថាតើយើងរើសយកណាខ្លះយើងរើសរបៀបម៉េចដើម្បីយកមកសិក្សាបាទអញ្ចឹងអាហ្នឹងគឺជា sampling technique បាទអញ្ចឹងកាលណាយើងកំណត់ឬក៏យើងប្រើប្រាស់វិធីជ្រើសរើសសំណាក់របស់យើងមិនបានត្រឹមត្រូវក៏អាចធ្វើឲ្យប៉ះពាល់ដល់ព័ត៌មានឬក៏ការសិក្សាស្រាវជ្រាវយើងដែរព្រោះយើងមិនមែនចេះតែរើសទេយើងគួរតែ
ការរត់របស់យើងវាគួរតែមានលក្ខណៈឬក៏មាន technique ណាមួយដែលវាស័ក្តិសមជាមួយនឹងប្រធានបទរបស់យើងណាអូខេឥឡូវនៅក្នុងនេះមេរៀនរបស់យើងតើតើមួយ sampling technique យើងមាន8ណាមុនខ្ញុំបានទៅសេឲ្យខ្លះទេអត់ទេវាមាន random ហើយនិង non random អូខេ sampling technique អញ្ចឹងការជ្រើសរើសការកំណត់ sampling technique បាទតាមពិតនៅក្នុងការសិក្សាស្រាវជ្រាវមួយចំនួនគេកំណត់គិតគូរ technique ហើយបាទគេចាប់ដើមកំណត់កណនាគេចាប់ដើមកណនាបាទអញ្ចឹងពេលខ្លះគេគិតអំពី technique មុនតែយើងរើសសំណាក់នឹងរបៀបម៉េចដើម្បីឲ្យការសិក្សាស្រាវជ្រាវយើងបានល្អបាទអញ្ចឹងគេកំណត់ technique ហ្នឹងគេកំណត់ទំហំរបស់វាណាបើប៉ុន្តែយូរទៅ sampling technique យើងបែងចែកជាពីរ is divided by two a group of technique